បងប្អូនទាំងអស់គ្នាឥឡូវនេះគឺថាម៉ូតូបានមកដល់បាទក្នុងវត្តប្រពេតចាស់ហើយហើយកម្មវិធីបោះអង្គុញឆ្នះរង្វាន់ម៉ូតូនិងប្រាក់លានគឺបានលេខ1គឺរង្វាន់ម៉ូតូបាទមានទឹកប្រាក់1លាន2សែន1លាន80ម៉ឺន50ម៉ឺន20ម៉ឺនបាទហើយនឹងរង្វាន់អនុស្សាវរីយ៍ជាច្រើនទៀតលក្ខខណ្ឌក្នុងការបោះតើបោះយ៉ាងណាខ្ញុំនឹងបង្ហាញជូនបងប្អូនអរគ្នាលក្ខខណ្ឌគឺយើងមានអង្គុញមួយគ្រាប់ហើយបោះសម្ដៅទៅកូនដាំតែមួយគ្រាប់ទេបោះត្រូវយើងបោះបន្តបោះខុសគឺត្រូវធ្លាក់បាទបើតែជំរុះចេញអញ្ចឹងយន្តអ្នកឈ្នះប្រកួតមកឈ្នះបន្តទៀតរហូតដល់នៅសល់50នាក់50នាក់គឺមានរង្វាន់ទាំងអស់មានរង្វាន់អាវហើយកម្មវិធីនេះគឺឧបត្ថម្ភឡើងដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតជាអ្នកឧបត្ថម្ភម៉ូតូមួយគ្រឿងបាទសង់025នេះហើយនឹងរង្វាន់ទឹកប្រាក់សរុប4លានរៀលផ្សេងទៀតបាទសម្រាប់ដាក់ជូនបងប្អូនយើងពុទ្ធបរិស័ទចំណុះជើងវត្តប្រពេតចាស់កុំភ្លេចជួបគ្នានៅថ្ងៃអាទិត្យទី13បាទខែ4ខាងមុខនេះវេលាម៉ោង4រសៀលតទៅនៅវត្តប្រពេតចាស់ឃុំប្រពេតស្រុកស្វាយទៀបខេត្តស្វាយរៀងកម្មវិធីបោះអង្គុញឈ្នះរង្វាន់ម៉ូតូនិងប្រាក់លានដែលឧបត្ថម្ភឡើងដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិត។